បាទជំរាបសួរបងប្អូនទាំងគ្នាហើយថ្ងៃនេះយើងបន្តមេរៀនបានមេរៀនថ្ងៃហ្នឹងគឺយើងសិក្សាភាសាសេដ្ឋមូលដ្ឋានដែរប៉ុន្តែខ្ញុំលើកយកចំណុចដែលមានបញ្ហាច្រើននៅក្នុងភាសា C បាទភាគច្រើនអ្នកសរសេរភាសា C ឲ្យដល់កន្លែងហ្នឹងគឺដឹងថា error តែម្ដងបាទដូចយើងបានឃើញអញ្ចឹងហេតុអ្វីបានជា1លើ2ស្មើនឹង0តែ1.0លើ2ស្មើនឹង0.5ទៅវិញបាទកន្លែងនេះហើយជាកន្លែងបញ្ហាសម្រាប់អ្នកសរសេរភាសា C បាទគឺវា error ច្រើនណាស់បាទ error ច្រើនកន្លែងហ្នឹងបាទអញ្ចឹងសម្រាប់អ្នកសរសេរភាសា C ក៏ដឹងខ្លួនច្បាស់បាទឲ្យតែយើងសរសេរកូដទាក់ទងនឹងការគណនាក៏ប្រយ័ត្នដែរបាទប្រយ័ត្នអញ្ចឹងហើយបាទយើងគួរសិក្សាយល់ច្បាស់អំពីភាគរយ D ភាគរយ F បាទហើយនឹង N double បាទអញ្ចឹងមេរៀនហ្នឹងអត់ច្រើនទេខ្ញុំគ្រាន់តែលើកយកកន្លែងដែលថាពិបាកវាមិនពិបាកទេភាគច្រើនគឺច្រឡំហ្មងច្រឡំហើយសរសេរកូដ error រហូតដោយសារតែយើងច្រឡំភាគរយ D និង double ហើយនឹង N ពួកហ្នឹងបាទច្រឡំអញ្ចឹងណាអញ្ចឹងមេរៀននេះគឺខ្ញុំយកមេរៀនចាស់មកបន្តបាទដែលវាស្ថិតនៅក្នុងមេរៀនការបូកដកគុណចែកដែរប៉ុន្តែយើងលើកនេះគឺយើងសិក្សាអំពីវិធីគុណចែកដែលលេខជាក្បៀសបាទលេខក្បៀសដែលគេហៅថាលេខទស្សនិយមបាទអញ្ចឹងយើងចូលមកក្នុងកម្មវិធីមកបាទដោយខ្ញុំប្រើ IDE មុនមកប្រៀនបងប្អូនបាទនេះគឺ IDE ដែលមុនហ្នឹងបាទខ្ញុំយកមកប្រៀនបងប្អូនហើយកូដដូចមុនដែរបាទកូដនេះខ្ញុំធ្លាប់សរសេរម្សិលហើយកាលពីមេរៀនមុនបាទហើយនៅក្នុងនេះគឺខ្ញុំ note ឲ្យបងប្អូនមើលបាទគឺមានន័យថាយើងសិក្សាថ្ងៃហ្នឹងគឺ n double ភាគរយ d និងភាគរយ f បាទដែលខ្ញុំតាំង function វាឈ្មោះ area បាទដែលវាធ្វើការជាមួយ variable in បាទយើងដឹងហើយ in ហ្នឹងគឺភាគច្រើនគេប្រើជាមួយចំនួនពិតបាទហើយគេប្រើជាមួយភាគរយ d បាទហើយខ្ញុំប្រកាសវាបាទ w ស្មើនឹង width បាទ h ស្មើនឹង height ទៅបាទហើយខ្ញុំ print បញ្ចេញធម្មតាហើយscan បាទ scan file format ហ្នឹងគឺ F ហ្នឹងមានតែ file ឬក៏ format បាទដែលគេនិយាយរួម file format តែម្ដង scan ហ្នឹងគេប្រើសម្រាប់ input បាទយើងត្រូវការវាយលេខបញ្ចូលវាយតួអក្សរបញ្ចូលគេប្រើ scan បាទគឺ input វាបាទហើយបាទ input w input h បើកម្ពស់ហើយយើងឲ្យតម្លៃពីរហ្នឹងគុណចូលគ្នាបាទអញ្ចឹងឯងអញ្ចឹងយើងចាប់ដើមមកជជែកគ្នាអំពីបញ្ហាហ្នឹងតិចគឺវា error ដោយសារអ្វីបាទមុននឹងបន្តទៅជជែកគ្នាឬក៏វែកញែកអំពី debug របស់ភាសា C ក្នុងការសរសេរកូដគុណលេខចែកលេខជាមួយលេខក្បៀសបាទអញ្ចឹងខ្ញុំសូមអធិស្ឋានពីបងប្អូនក្នុងការពីលើកមុនបាទមេរៀនមុនខ្ញុំនិយាយច្រឡំនិយាយខុសកាលហ្នឹងខ្ញុំនិយាយថា8 + 3 ស្មើនឹង7នៅពេលដែលខ្ញុំមកមើលវីដេអូឡើងវិញបាទដឹងខ្លួនខុសបាទនិយាយខុសដល់មើលហើយហ្នឹងអង្គុយសើនឹងឯងដែរអស់សំណើចការពិតទៅក្នុងគាត់ต้องចិត្តថាស្មើនឹង11ត្រូវហើយប៉ុន្តែនិយាយ3 + 8 ស្មើនឹង7ដឹងខ្លួនបាទអញ្ចឹងក៏សូមអធិស្ឋានពីបងប្អូនផងបាទចំពោះចំណុចខ្វះខាតបាទហើយយើងមកតមេរៀនរបស់យើងបាទមកតមេរៀនអញ្ចឹងមេរៀននេះគឺខ្ញុំមានស្រាប់ហើយបងប្អូនអាចសរសេរតាមខ្ញុំបានបាទហើយយើងសាករ៉ាន់សាមើបាទយើងសាករ៉ាន់តែក្នុងនេះខ្ញុំឲ្យយើងគុណតែ2ខ្ទង់បាទគុណ2ខ្ទង់ដែលគុណហ្នឹងយើងគុណលក្ខណៈជា integer ចំនួនពិតទេបាទបងប្អូនសាកចុចរ៉ាន់មើលបាទហើយបងប្អូនសាកវាយលេខ5បាទ enter បាទហើយវាយលេខ3សាកមកទៀតបាទ enter បាទអញ្ចឹង5គុណនឹង3ស្មើនឹង15បាទនឹងឃើញទេបាទបែបហ្នឹងឯងងាយងាយអញ្ចឹងមេរៀននេះប្រហែលជាខ្ញុំត្រូវការកាសចូលមកជួយដើម្បីការពារមិនឲ្យខុសទៀត calculator បាទខ្ញុំទីខ្ញុំដាក់ខាងដើម្បីជួយបាទព្រោះខ្ញុំច្រើនតែគិតលឿនហើយជួនកាលក្នុងចិត្តគិតត្រូវតែបត់និយាយមកអត់ដឹងទេអញ្ចឹងយើងសិក្សានេះគឺយើងសិក្សាអំពីលេខ integer ដែលមានចំនួន2ខ្ទង់បាទ2ខ្ទង់បាទ2ខ្ទង់នេះដែលវាហ្នឹងជាចំនួនគត់បាទតែមេរៀនសំខាន់សម្រាប់ថ្ងៃហ្នឹងគឺយើងសិក្សាអំពីលេខក្បៀសបាទហើយលេខក្បៀសហើយខ្ញុំចង់ព្រាយបន្ថែមអំពីលេខគុណ3ខ្ទង់បាទ3ខ្ទង់ឧទាហរណ៍ថាខ្ញុំវាយលេខ 0.5 បាទគុណបាទនេះបាទគុណ3ខ្ទង់បាទគុណ3ខ្ទង់យើងមើលឡើងវិញអញ្ចឹងយើងមកសិក្សាមកទៀតបាទយើងសាកវាយយើងសាករ៉ាន់សាកមើលរ៉ាន់មកហើយខ្ញុំវាយលេខណាចុះបាទ5បាទគុណនឹង3ហើយយើងមើលស្មើប៉ុន្មានស្មើនឹង7ការពិតទៅវាបាន 7.5 បាទយើងមើលកាសចូលយើងមើល5បាទគុណនឹង3ហើយ
គុណនេះបាទគុណនេះ 0.5 បាទ 0.5 យើងមើលស្មើប៉ុណ្ណេះយើងឃើញទេមិនមកវាស្មើ7ដោយសារតែ integer វាធ្វើការជាមួយនឹងលេខគត់បាទលេខចំនួនពេញហើយភាគរយ d នេះដូចគ្នាវាធ្វើការចំនួនជាមួយនឹងលេខពេញបាទអញ្ចឹងវាយកតែចំពោះលេខគត់បាទលេខគត់បើលេខនឹងចេញជាក្បៀសវានឹងកាត់ចោលបាទអញ្ចឹងបងប្អូនសាករ៉ាន់សារជាថ្មីបាទយើងសាករ៉ាន់ដងទៀតដោយលើកហ្នឹងខ្ញុំសាកវាយចំពោះលេខគត់បាទឧទាហរណ៍ថា4បាទគុណនឹង3បាទស្មើប៉ុន្មានស្មើ6កន្លែងនេះយើងកុំច្រឡំបាទមានថាយើងយក4នេះបាទយើងតាំងឲ្យ W4 បាទហើយយើងតាំងឲ្យ H3 អញ្ចឹង4គុណនឹង3ហើយគុណនឹង 0.5 បាទនេះបាទព្រោះខ្ញុំតាំង3ខ្ទង់លេខ3ខ្ទង់បាទយើងឃើញទេវាស្មើនឹង4គុណនឹង3ហើយគុណនឹង5ចែកនឹង10ទៀតបាទយើងសាកយកកាសចូលមកវាយមើលយើងមើល4គុណនឹង3ហើយគុណនឹង 0.5 បាទលេខហ្នឹងចេញមកគត់បាទចេញមកគត់អញ្ចឹងណាអញ្ចឹងបងប្អូនសាកវាយលេខបៀសសារថ្មីបាទយើងវាយមើលបើខ្ញុំយក5គុណនឹង3បាទហើយវានឹងគុណនឹង 0.5 បាទស្មើនឹង 7.5 យើងសាកកាសចូលមើលបាទ5គុណនឹង3ហើយគុណនឹង 0.5 ព្រោះឲ្យយើងតាំងនេះបាទយើងតាំង3ខ្ទង់បាទយើងឲ្យវាគុណ3ខ្ទង់បាទឃើញទេចឹងយើងកុំច្រឡំណានៅពេលយើងចុចស្មើមកវាបាន0វាបាន 7.5 អញ្ចឹងដោយសារអីដោយសារតែយើងតាំង n ហើយកាលណាយើងតាំង n ហ្នឹងវាធ្វើការចំពោះលេខគត់បាទហើយកាលណាវាគុណជាភាគរយគឺវារកភាគរយ d បាទព្រោះភាគរយ d វាប្រើចំពោះលេខគត់ហើយភាគរយ d ហ្នឹងវាប្រើជាមួយ n បាទយើងឃើញទេអញ្ចឹងយើងកែមិនបាទវិធីកែបងប្អូនសាកដូរវាជា double បាទយើងសាកមើលបាទលើកនេះខ្ញុំបង្កាស function ឈ្មោះ array ហើយខ្ញុំឲ្យវាប្រើជាមួយ variable double បាទហើយ e នេះគឺខ្ញុំតាំងបាទតាំងវាបាទតាំងដោយខ្ញុំតាំង w h បាទយើងសាក run សារថ្មីបាទហើយបងប្អូនសាកវាយលេខទៅដើមបាទលេខ5បាទហើយចុះបន្ទាត់គុណនឹង3ហើយយើងចាប់ដាក់ enter ហើយវានឹងគុណ 0.5 យើងឃើញស្មើ0មិនអញ្ចឹងបាទដោយសារអីយើងមើលហេតុអីបានជា3គុណនឹង5ហើយគុណនឹង 0.5 ស្មើនឹង0បាទដោយសារអីបាទដោយសារភាគរយ d បាទព្រោះឯលេខហ្នឹងគឺជាលេខក្បៀសបាទកាលណាវាជាលេខក្បៀសបាទលេខទស្សនិយមបាទអញ្ចឹងវាត្រូវប្រើជាមួយភាគរយ f បាទហើយកាលណាបើវាប្រើជាមួយភាគរយ f យើងត្រូវតាំង variable វាជាប្រភេទ double ឬក៏ float បាទពីរហ្នឹងអញ្ចឹងបើខ្ញុំសាកកែវាជា f វិញយើងមើលហើយបងប្អូនសាក run សារថ្មីបាទចុច run មកហើយយើងវាយតម្លៃបាទ5បាទគុណនឹង3ដដែលហ្នឹងហើយយើងសាក enter មើលបាទហើយយើងមើលនេះ5គុណនឹង3ហើយគុណនឹង 0.5 យើងសាកចូលមើលបាទ5គុណនឹង3ហើយគុណនឹង 0.5 យើងមើលបាទឃើញទេបាទចម្លើយវាគឺត្រឹមត្រូវបាទត្រឹមត្រូវហើយអញ្ចឹងនេះហើយគឺជាវិធីកែវាបាទយើងកែបែបហ្នឹងយើងចាំថាបើសិនជាយើងធ្វើការជាមួយលេខក្បៀសលេខក្បៀសគឺបងប្អូនត្រូវប្រើ double ជា variable បាទហើយបើយើងប្រើតួប្រែវាជា double ហើយយើងត្រូវមើលកន្លែងវា print បញ្ចេញបាទភាគរយវាភាគរយ d និងភាគរយ f សំខាន់ណាស់បាទសំខាន់មែនទែនយើងត្រូវប្រយ័ត្នទាំងហ្នឹងបើវាប្រើ double ជាមួយលេខក្បៀសអញ្ចឹងបងប្អូនដាក់វាឲ្យមកគឺភាគរយ f បាទគឺយើងកែវាតាមវិធីហ្នឹងបាទតាមវិធីហ្នឹងឯងឧទាហរណ៍ខ្ញុំវាយលេខ1ចែកនឹង2យើងមើល1ចែកនឹង2ស្មើនឹង 0.5 បាទស្មើតម្លៃស្មើគ្នាបាទហើយបងប្អូនសាកទៅ run ម្ដងទៀតបាទយើង run មកអូខេហើយយើងវាយតម្លៃដដែលបាទ5គុណនឹង3យើងមើលស្មើប៉ុន្មាន00បាទឥឡូវយើងជួបបញ្ហាហើយហេតុអីបានជាវា5គុណនឹង3ហើយគុណនឹង1លើ2ស្មើ0បាទយើងក៏ដឹងថា1លើ2ស្មើនឹង 0.5 បើសិនជាខ្ញុំដាក់ថា 0.5 យ៉ាងមើលហើយខ្ញុំ run ម្ដងទៀតបាទខ្ញុំវាយលេខដដែល5គុណនឹង3ហើយវានឹងគុណនឹង 0.5 ស្មើនឹង 7.5 ត្រូវហើយប៉ុន្តែហេតុអីបានយើងដាក់1លើ2ស្មើនឹង0អញ្ចឹងយើងចូលមកកែតិចមកដោយសារអីបាទ
បាទកន្លែងហ្នឹងហើយជាកន្លែងឈឺក្បាលរបស់អ្នកសរសេរកូដភាសា C បាទវាមិនបាក់ទេប៉ុន្តែសំខាន់យើងច្រឡំរហូតបាទច្រឡំរហូតអញ្ចឹងយើងសាក run មកនេះបាទ run ហើយយើងសាកវាយលេខឡើងវិញវាមិនវិញនេះយើងមើល5គុណនឹង3ហើយស្មើនឹង0បាទនេះ5គុណនឹង3ហើយគុណនឹង1លើ2ស្មើនឹង0បាទឥឡូវយើងចាប់ដើមកែវាកែមិនអញ្ចឹងបើយើងចង់ដឹងតម្លៃវាខ្ញុំសាក copy មួយយើងមើលបាទ copy print ហ្នឹង Ctrl C Ctrl V បាទហើយខ្ញុំកែបាទ1លើ2ខ្ញុំ print 1លើ2ខ្ញុំចង់ដឹងតម្លៃវាស្មើប៉ុន្មានហើយកន្លែងនេះបើយើងដាក់នៅក្នុង string 1លើ2យើងដាក់ដូចគ្នាបាទគឺ1លើ2ដែរដើម្បីឲ្យវា print បញ្ចេញតម្លៃហ្នឹងបាទអញ្ចឹងបងប្អូនសាក run ផ្សាយថ្មីបាទនឹង run មកខ្ញុំវាយលេខដែរបាទ5គុណនឹង3ហើយគុណនឹង 0.5 គុណនឹង1លើ2បាទអញ្ចឹងបងប្អូនសន្លឹងមើលខាងក្រោមបាទយើងមើលចម្លើយរបស់area នេះស្មើនឹង0នៅសារអីដោយសារតម្លៃ1លើ2ហ្នឹងវាឃើញជា0ឃើញអត់បាទឃើញជា0អញ្ចឹងហើយបាទយើងយក5គុណនឹង3ហើយគុណនឹង0ស្មើនឹង0បាទយើងឃើញទេបាទដោយសារអញ្ចឹងយើងសាកគិតមើលវាកើតឡើងដោយសារអ្វីបាទដោយសារតែលេខដែលយើងដាក់នេះជាលេខគត់បាទភាសា C វាអត់ដឹងទេបាទវាដឹងតែ1លើ2ស្មើមកអត់ដឹងទេបាទគឺវា run លក្ខណៈ directing បាទអញ្ចឹងនៅពេលដែលវា run ពីលើមកវា select មើលប៉ប1 2អញ្ចឹង1 2លេខគត់ហ្នឹងបាទគឺការ run របស់វាអគ្គិនីទេបាទឡើងហ្នឹងហើយនៅពេលយើងប្រកាស double ហ្នឹងបាទគេប្រើចំពោះលេខក្បៀសបាទហើយកាលណាយើងប្រើ double ហើយ double ហ្នឹងធ្វើការជាមួយនឹងបាទភាគរយ F បាទបើអញ្ចឹងយើងដឹងហើយការមេរៀនមុនកាលណាគេប្រើភាគរយ F គឺគេប្រើសំដៅទៅរកលេខក្បៀសបាទអញ្ចឹងនៅពេលដែលវាទីតម្លៃវាឃើញថា1លើ2លេខគត់អញ្ចឹងវាឲ្យតម្លៃ0តែម្ដងអញ្ចឹងវិធីកែយើងកែយ៉ាងម៉េចបាទវិធីកែងាយៗគឺយើងត្រូវយល់បាទយើងយល់អំពី n double float បាទភាគរយ d ភាគរយ f ប្រើទៅពេលណាបាទអញ្ចឹង n ហ្នឹងគេប្រើចំពោះចំនួនគត់ដែលវាប្រើជាមួយភាគរយ d ហើយ double និង float បាទខ្ញុំថែមយ៉ាងមើល double និង float ហ្នឹងគេប្រើចំពោះលេខក្បៀសបាទលេខទស្សនិយមបាទលេខក្បៀសអញ្ចឹង double និង float ហ្នឹងគេប្រើជាមួយនឹងភាគរយ f បាទដោយសារអីដោយសារតែ double និង float ហ្នឹងគឺគេប្រើជាមួយនឹងចំនួនក្បៀសបាទអញ្ចឹងឯងបើយើងប្រកាសតួប្រែវាជា double ហើយយើងឲ្យវា print ចេញជាភាគរយ f យើងដឹងច្បាស់ហើយថាវាប្រើចំពោះលេខក្បៀសបើកាលណាវាជាលេខក្បៀសចឹងកន្លែង print បញ្ចេញណាលទ្ធផលរបស់ចុងក្រោយវាហ្នឹងយើងធ្វើមិនធ្វើទៅឲ្យតែវាមានលេខក្បៀសបាទឧទាហរណ៍ខ្ញុំវាយលេខ 1.0 ចាឃើញអត់នេះលេខក្បៀសបាទអញ្ចឹងវាមើលណាវាមើលថាលទ្ធផលយើងមានលេខក្បៀសហើយអញ្ចឹងយើងសាក run សាកមើលបាទខ្ញុំវាយលេខណាលេខ5ហើយគុណនឹង3 enter បងប្អូនសាកមើលឃើញត្រូវអត់បើយើងចង់ដឹងថាតម្លៃវាស្មើប៉ុន្មានយើងសាក print បាទបងប្អូនសាក print មួយទៀតមក Ctrl C enter Ctrl V ខ្ញុំដាក់លេខ0នេះបាទ 1.0 បាទហើយកន្លែងនេះដូចគ្នាបាទបញ្ចេញ 1.0 អញ្ចឹងបងប្អូនសាក run មកទៀតបាទហើយខ្ញុំវាយលេខ5គុណនឹង3បាទហើយគុណនឹង1លើ2បាទយើងមើលបើអញ្ចឹងចម្លើយវាត្រឹមត្រូវបាទត្រឹមត្រូវបាទដោយសារតែ 1.0 ហ្នឹងតម្លៃវាគឺស្មើនឹង1ដែរបាទហើយមានតែ1លើ2ហ្នឹងស្មើនឹង 0.5 ត្រូវហើយអញ្ចឹងកន្លែងហ្នឹងអត់សំខាន់ទេអត់តែយើងដាក់លេខចុចក្បៀសគឺវាគិតថាជា double តែម្ដងអញ្ចឹងវាទីមកត្រូវប៉ុន្តែបើថាយើងដាក់លេខគត់គឺវា error គឺវាស្មើនឹង0តែម្ដងឧទាហរណ៍ខ្ញុំវាយចេះបាទខ្ញុំវាយ1លើ2ហើយចុច0ចេះយើងឃើញទេ2.0 ហ្នឹងតម្លៃវាស្មើនឹង2ដែរហ្នឹងបាទអញ្ចឹងចំពោះលេខក្បៀសបងប្អូនដាក់កន្លែងណាក៏បានបាទដាក់លើក៏បានក្រោមក៏បានបាទដាក់ទាំងពីរក៏បានដែរបាទអត់បញ្ហាទេតែសុំឲ្យយើងមានលេខក្បៀសដើម្បីឲ្យ double ណាវាអានចេញបាទតួប្រែរបស់វាអានចេញហើយវានឹងបញ្ជូនលេខហ្នឹងមកឲ្យបាទភាគរយ f ហើយភាគរយ f ត្រួតថាលេខហ្នឹងជាលេខក្បៀសមែនបើអញ្ចឹងវាจะដើមបញ្ចេញលេខហ្នឹងឲ្យមកគុណបាទគុណតហើយវាจะដើម print បញ្ចេញចម្លើយត្រឹមត្រូវបាទយើងសាក run ម្ដងទៀតបាទ
ហើយយើងសាកវាយលេខ5បាទគុណនឹង3យើងសាកមើលបើយើងឃើញទេចម្លើយវាគឺត្រឹមត្រូវចំពោះលេខក្បៀសបងប្អូនដាក់នៅណាក៏បានដែរបាទខ្ញុំមកបានកែនេះមិញយើងសាកកែមើលយើងចង់ដឹងបាទថាវាតម្លៃស្មើប៉ុន្មានហើយយើងសាកមើលបាទយើងរ៉ាន់ថាថ្មីមកហើយយើងវាយលេខដែរបាទលេខ5គុណដោយ3បាទហើយគុណនឹង1លើ2យើងឃើញទេបាទអញ្ចឹង1លើ2ហ្នឹងចុច0ហ្នឹងគឺតម្លៃវាស្មើដើមបាទអញ្ចឹងនេះហើយគឺជាវិធីកែបាទឧទាហរណ៍ថាយើងចង់ដឹងតម្លៃវាយើងសាកខ្ញុំសូមព្រីនបន្ថែមយើងមើល Ctrl C Ctrl V ខ្ញុំយក7បាទចែកដល់2ហើយខ្ញុំកែវាជាភាគរយ D បាទហើយព្រីនបញ្ចេញបាទ7លើ2បាទហើយខ្ញុំ copy ដដែលហ្នឹងបាទ copy ដដែលហ្នឹង Ctrl C Ctrl V បាទរួចហើយខ្ញុំសាកកែលេខក្បៀសបាទលេខក្បៀសហ្នឹងបងប្អូនចុចខាងណាក៏បានបងប្អូនដាក់ 2.0 ក៏បាន 7.0 ក៏បានអត់បញ្ហាបាទដាក់មកនិយាយរួមឲ្យតែវាមានលេខក្បៀសដាក់មកបាទភាគរយ F អញ្ចឹងយើងសាករ៉ាន់មើលបាទយើងមើលតម្លៃ2នេះវាមិនដែរមកមើលបាទសាករ៉ាន់មកដល់ខ្ញុំវាយលេខ5គុណនឹង3បាទ enter មកចម្លើយរបស់វាគឺត្រឹមត្រូវយើងមើល7ចែកនឹង2ស្មើនឹង3ការពិតទៅវាបាន3ចុចប៉ុន្មានចាស់ចូលមើល7ចែកនឹង2បាទស្មើនឹង 3.5 3បានមកពីណាដោយសារតែយើងតាំងវាជាភាគរយ D អញ្ចឹងលេខគុតហ្មងវាអត់ខ្វល់ទេកាលណាយើងឃើញ D វាឲ្យជាលេខគុតហ្មងគឺលេខគុតមានន័យថា7ចែកនឹង2បាន3ដងបាទវាគិតអញ្ចឹងប៉ុន្តែបើយើងដាក់លេខក្បៀសបាទលេខក្បៀសជាមួយលេខក្បៀសហើយឲ្យវាធ្វើការជាមួយភាគរយ F វានឹងចេញមកត្រឹមត្រូវបាទយើងឃើញទេបាទគឺអញ្ចឹងឯងអញ្ចឹងចំពោះលេខក្បៀសបងប្អូនដាក់នៅពីលើក៏បានដាក់នៅពីក្រោមក៏បានអត់បញ្ហាទេនេះឯងគឺជាវិធីកែបាទគឺកែយ៉ាងឯងអញ្ចឹងខ្ញុំសាកបិទវាចោលបន្តិចមកបាទអញ្ចឹងយើងសរុបមេរៀនបងប្អូនប្រើលេខក្បៀសបានយើងប្រើបានបើយើងប្រើលេខក្បៀសយើងត្រូវប្រយ័ត្នការពារជាមួយភាគរយ F និងភាគរយ D បាទគឺយើងការពារតែកន្លែង print បញ្ចេញបាទតែកន្លែងលើយើងតាំងទេអត់បញ្ហាទេយើងតាំងតែ print បញ្ចេញយើងការពារបើសិនជាបងប្អូនប្រកាសតួប្រែវាជា double អញ្ចឹង double វាធ្វើការជាមួយលេខក្បៀសបាទហើយកាលណាវាជាលេខក្បៀសវានឹង run ទៅរកភាគរយ F បាទព្រោះភាគរយ F វាប្រើជាមួយលេខក្បៀសវាប្រើជាមួយ double និង float បាទកាលណាយើងតាំងវាជា double ហើយយើង run វាជា D វា error តែម្ដងវាឲ្យស្មើ0អញ្ចឹងណាអញ្ចឹងគឺវិធីកែអញ្ចឹងនៅពេលដែលវា run បញ្ចេញវាត្រូវការគេថា process បាទនេះ process នៅពេលដែលវា process យើងដឹងហើយថាយើងប្រើជាមួយ double និងភាគរយ F ចឹងអត់អញ្ចឹងលេខ process ហ្នឹងបងប្អូនដាក់លេខក្បៀសមកដាក់តែមួយបានបាទដាក់ទាំងពីរក៏បានដែរបាទយើងសាកមើលហើយការដាក់ហ្នឹងយើងដាក់នៅខាងណាក៏បាននៅពីលើក៏បានពីក្រោមក៏បានសុំឲ្យវាមានលេខក្បៀសមួយមកកាលណាវាមានលេខក្បៀសប៉ាប់ double នេះអានចេញតែម្ដងនៅពេលដែលវាអានចេញថាយើងមានលេខក្បៀសអញ្ចឹងវាប្រើមួយលេខក្បៀសត្រូវហើយ double ហ្នឹងនិង float ហ្នឹងគឺវាប្រើលេខក្បៀសបាទកាលណាវាឃើញហ្នឹងលេខមង្គតលេខក្បៀសត្រូវហើយវានឹងបញ្ជូនមកឲ្យភាគរយ F ធ្វើការអញ្ចឹងត្រូវតែម្ដងនេះហើយគឺជាវិធីកែបាទអញ្ចឹងបងប្អូនសាករ៉ាន់មើលបាទយើងសាកវាយលេខ5គុណនឹង3 enter មកយើងឃើញទេបាទគឺ W នេះ5គុណនឹង3ហើយគុណនឹង 0.5 បាទ 0.5 បងប្អូនដាក់ 0.5 ក៏បានប៉ុន្តែបើសិនជាយើងប្រើជាមួយនឹងលេខចែកបាទលេខចែកដែលចែកមិនមែនជាលេខគត់យើងការពារអញ្ចឹងបងប្អូនត្រូវដាក់លេខក្បៀសបាទដាក់តែមួយក៏បានដែរបាទលេខក្បៀសហ្នឹងដាក់នៅណាក៏បានដែរអញ្ចឹងណាឧទាហរណ៍ថាខ្ញុំនេះលេខ7ចែកទាំង3នេះអញ្ចឹងវិធីការយើងគ្រាន់តែចុចលេខ0ហ្នឹងបាទវាលែងមានសញ្ញាឆ្ងល់លែងមានសញ្ញាអីបាទអញ្ចឹងឯងឲ្យតែវាមានលេខក្បៀសមួយមកគឺវាធ្វើការបានដែរបាទហើយយើងសាករ៉ាន់មើលហើយយើងវាយលេខ5បាទលេខ3បាទយើងបានប៉ុណ្ណឹងបាទបងប្អូនសាកប្រើកាសចូលមកចុចបាទយើងបានចឹងអត់ចុចយើងសាកចុចងាយបាទយើងចុចបែបងាយមកយើងយក7
ចែកនឹង3ស្មើប៉ុន្មានបាទស្មើតែប៉ុណ្្នឹងមែនអត់ហើយ5គុណនឹង3ស្មើប៉ុន្មានស្មើ15ទេគុណមកគុណនឹង10 5យើងឃើញប៉ុណ្ណឹងបាទត្រូវហើយតែលេខហ្នឹងវាចែកដាច់បាទអញ្ចឹងទោះបីជាលេខនឹងមិនដាច់ក៏ដោយក៏វាឲ្យជាលេខកតុយដែរបាទឃើញទេបាទគាត់ថាបងប្អូនឃើញកតុយអញ្ចឹងមានតែវាឲ្យបាទតែបើថាយើងមិនឃើញជាកតុយទេលេខហ្នឹងគត់តែម្ដងអញ្ចឹងវាអាចនឹងមានបញ្ហាបាទ error បាទអញ្ចឹងនេះឯងគឺជាវិធីកែបាទកែចំពោះភាគរយ F និងភាគរយ D ដែលយើងតពីមេរៀនមុនបាទអញ្ចឹងខ្ញុំសូមបញ្ចប់មេរៀនត្រឹមប៉ុណ្ណឹងបាទហើយអរគុណច្រើនសម្រាប់ការចូលរួមរៀនរបស់អ្នកគ្នាបាទ